បាទសួស្តីបងប្អូនអស់គ្នានេះគឺជាវិញ្ញាសាអត្រាកំណែទី6នៃការប្រឡងជ្រើសរើសគ្រូបង្រៀនកម្រិតឧត្តមបរិញ្ញាបត្របុក1ទៅលើវិញ្ញាសាវប្បធម៌ទូទៅហើយវិញ្ញាសានេះគឺបានចេញប្រឡងកាលពីថ្ងៃទី20 តុលា 2006ដែលមានរយៈពេល1 ម៉ោងនិង 30នាទីដែលក្នុងនោះគឺមានសំណួរចំនួន4ទី1មតិមួយពលថាការអប់រំជាមធ្យោបាយមួយដ៏សំខាន់ដើម្បីកសាងធនធានមនុស្សប្រកបដោយសមត្ថភាពក្នុងការកាត់បន្ថយភាពក្រីក្រចូលពន្យល់មតិខាងលើនេះទី2មតិមួយពលថាខ្ញុំរៀនបានជានិច្ចទោះបីខ្ញុំវ័យចាស់ជរាហើយក្តីតើអ្នកមានទស្សនៈយ៉ាងណាចំពោះមតិខាងលើសំណួរទី3អ្នកចង់ធ្វើជាគ្រូបង្រៀនតើអ្នកបានត្រៀមលក្ខណៈសម្បត្តិដូចម្តេចខ្លះដើម្បីក្លាយជាគ្រូបង្រៀនដ៏ល្អក្នុងពេលអនាគតសំណួរទី4គេថាដើម្បីអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនទៅបានអាស្រ័យទៅលើការអភិវឌ្ឍធនធានមនុស្សជាមុនសិនកចូលអ្នកកំណត់បញ្ញត្តិអភិវឌ្ឍធនធានមនុស្សខចូលអ្នកកំណត់ថាការអភិវឌ្ឍធនធានមនុស្សគឺអភិវឌ្ឍខ្លួនឯងផងនិងអភិវឌ្ឍសង្គមផងបាទជាងសំណួរមាន4ហ្នឹងជាងចម្លើយយ៉ាងណាបាទសូមទស្សនាទាំងអស់គ្នាទី1ការអប់រំជាមធ្យោបាយមួយដ៏សំខាន់ដើម្បីកសាងធនធានមនុស្សប្រកបដោយសមត្ថភាពក្នុងការកាត់បន្ថយភាពក្រីក្រគឺទី1អប់រំគឺជាការធ្វើសកម្មភាពទៅលើបុគ្គលដែលមានគោលបំណងច្បាស់លាស់ក្នុងការប្រើប្រាស់ចិត្តគំនិតរបស់មនុស្សឬការអប់រំជាលំនាំនៃការប្រព្រឹត្តទៅពេញមួយជីវិតរបស់មនុស្សក្នុងភាពផ្សេងៗគ្នាធនធានមនុស្សគឺជាប្រភពធនធានមួយយ៉ាងសំខាន់ក្នុងការអភិវឌ្ឍធនធានមនុស្សវិស័យអប់រំគឺជាវិស័យដ៏ធំចម្បងមួយក្នុងចំណោមវិស័យនានាក្នុងកិច្ចកសាងសង្គមជាតិឆ្ពោះទៅរកការរីកចម្រើនរុងរឿងឈានទៅរកប្រទេសអភិវឌ្ឍព្រោះធនធានមនុស្សជាក្តីសង្ឃឹមនិងសសរទ្រូងរបស់ប្រទេសជាតិកើតចេញពីការអប់រំមិនមែនកើតចេញពីអតិថិជននោះទេប្រទេសមួយខ្វះការអប់រំគេថាប្រទេសនោះខ្វះការអភិវឌ្ឍបណ្ដាលមកពីមូលហេតុខ្វះធនធានមនុស្សសម្រាប់កសាងនិងការពារប្រទេសជាតិមិនបានដាំនៅសាលាមិនមានផ្លែផ្កាក្នុងសហគមន៍បាត់បង់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ជាតិអរិយធម៌របស់ជាតិធ្លាក់ចុះមិនអាចកើតមានស្មារតីសាមគ្គីភាពមនុស្សធម៌អហិង្សាលទ្ធិប្រជាធិបតេយ្យនិងមិនអាចបង្កើតនូវការស្រឡាញ់ថែរក្សាការពីអត្តសញ្ញាណជាតិដែលជាដួងព្រលឹងជាតិមិនអាចអប់រំផ្នែកសុខភាពអនាម័យបរិស្ថានសិទ្ធិប្រជាធិបតេយ្យដើម្បីឈានទៅស្គាល់ពីសារៈសំខាន់និងផលប្រយោជន៍ឬផលវិបាកកើតមានជាយថាហេតុសរុបមកយើងឃើញថាការអប់រំប្រកបណាស់ក្នុងការផ្ដល់សមត្ថភាពចំពោះពលរដ្ឋគ្រប់រូបដើម្បីក្លាយជាធនធានមនុស្សដើម្បីអភិវឌ្ឍខ្លួនឯងនិងអភិវឌ្ឍសង្គមជាតិឆ្ពោះទៅរកការកាត់បន្ថយភាពក្រីក្រប្រកបដោយប្រសិទ្ធភាពសំណួរទី2នេះគឺមតិមួយពលថាខ្ញុំរៀនជានិច្ចទោះបីខ្ញុំវ័យចាស់ជរាក្តីជាការពិតណាស់ការរៀនសូត្រគឺមិនបានកំណត់ថាមនុស្សណាម្នាក់រៀនបានហើយមនុស្សម្នាក់ទៀតរៀនមិនបាននោះទេទោះបីពួកគេមានពណ៌សម្បុរខុសគ្នាឋានៈខុសគ្នាឬអាយុខុសគ្នាក៏ដោយពាក្យថារៀនគឺបានកើតមានចំពោះមនុស្សតាំងពីកំណើតមកម្ល៉េះហើយវានៅតែបន្តរហូតមកដល់យើងរលត់សង្ខារផងដែរដែលយើងតែងតែនាំគ្នានិយាយថារៀនហើយរៀនទៀតរៀនពេញមួយជីវិត
យើងឃើញថាទារកទៅនឹងកើតរៀនយំមុនគេបង្អស់ហើយវាចាប់ផ្ដើមរៀនសើចរៀននិយាយរៀនដើររហូតដល់វ័យចូលរៀននៅផ្ទះគេរៀនរស់នៅជាមួយគ្នាជាមួយអ្នកដទៃរៀនប្រស្រ័យតាក់ទងគ្នានៅពេលដែលគេបញ្ចប់ការសិក្សាគេត្រូវរៀនរកការងារដើម្បីរកប្រាក់ចិញ្ចឹមជីវិតគឺពេលនោះហើយដែលមនុស្សគិតថាចំណេះដែលគេបានរៀននៅសាលាមិនទាន់គ្រប់គ្រាន់សម្រាប់ពួកគេទៀតគឺត្រូវរៀនពីអ្នកដទៃពីការងារដែលគេកំពុងធ្វើដែលយើងហៅថាបទពិសោធន៍ដល់វ័យចាស់ជរាឬចូលនិវត្តន៍មានន័យថាមនុស្សផ្ដាច់ខ្លួនពីការងារប៉ុន្តែមិនមែនផ្ដាច់ខ្លួនចេញពីអ្នកដទៃនោះទេវ័យនេះហើយដែលមនុស្សត្រូវចេះចែករំលែកបទពិសោធន៍និងរៀនបទពិសោធន៍ពីមនុស្សចាស់ផ្សេងផ្សេងទៀតដូចនេះមនុស្សតាំងពីចាប់កំណើតត្រូវរៀនរហូតគឺត្រូវរៀនដើម្បីចំណេះដឹងរៀនចេះរស់ហើយនៅចុះសម្រុងរៀនដើម្បីធ្វើការដកបទពិសោធន៍ចែករំលែកបទពិសោធន៍ចំណែកសំណួរទី3លក្ខណៈសម្បត្តិដើម្បីក្លាយជាខ្លួនជាគ្រូបង្រៀនដ៏ល្អនៅពេលអនាគតគឺមានដូចខាងក្រោមកាយសម្បទាគឺមានសុខភាពល្អរហ័សរហួនឆ្លៀសវ័យរឹងមាំចំណេះដឹងមានចំណេះដឹងទូលំទូលាយចំណែកចំណេះដឹងផ្នែកវិជ្ជាជីវៈនិងចំណេះដឹងផ្នែកវិជ្ជាសាស្ត្រទៀតផងស្វ័យសិក្សាស្រាវជ្រាវជាប់ជានិច្ចនិងមានអត្តវិជ្ជាល្អត្រឹមត្រូវសីលធម៌មានសីលធម៌នៅល្អគុណធម៌ជឿនលឿនគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យមានមេនសិការជាតិសាមគ្គីភាពឯករាជ្យភាពនិងគតិយុត្តិធម៌មានបទពិសោធន៍នៅក្នុងសង្គមល្អសរុបមកក្នុងនាមខ្ញុំនឹងក្លាយជាគ្រូបង្រៀនដ៏ល្អម្នាក់នាពេលអនាគតខ្ញុំបានត្រៀមខ្លួនជាស្រេចជាធនធានមនុស្សមួយរូបប្រកបដោយសមត្ថភាពព្រោះថាគ្រូត្រូវតែជាគំរូដ៏ល្អម្នាក់ពោពេញទៅដោយសមត្ថភាពសម្រាប់សង្គមជាតិចំណាយសំណួរទី4ដែលជាសំណួរចុងក្រោយដើម្បីអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនអាស្រ័យលើការអភិវឌ្ឍធនធានមនុស្សជាមុនសិនចំណុចកដើម្បីខ្លាយខ្លួនជាធនធានមនុស្សល្អត្រូវមានគំនិតអប់រំ4ប្រការគឺការបណ្ដុះបណ្ដាលបញ្ញាស្មារតីតាក់ទងទៅនឹងការត្រិះរិះពិចារណាចេះថ្លឹងថ្លែងវិញ្ញាណបណ្ដាចំណេះវិជ្ជានានាគប់សំសិលធម៌គុណធម៌សង្គមពលគឺមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធទៅនឹងប្រព័ន្ធគូក្បាលចំណេះដឹងទូលាយបច្ចេកទេសវិទ្យាសាស្ត្រទំនើបមានចំណេះធ្វើនិងបទពិសោធន៍សិក្សាស្រាវជ្រាវគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យមានសកលជាតិសាមគ្គីល្អគតិយុត្តិធម៌រហ័សរហួនឆ្លៀសវៃការបណ្ដុះបណ្ដាលផ្លូវចិត្តគំនិតឆន្ទៈមុះមុតប្រយុទ្ធយ៉ាងអង់អាចក្នុងកិច្ចអភិវឌ្ឍជាតិទប់ទល់នឹងសកម្មភាពអសកម្មស្ដែងចេញជាស្មារតីសាមគ្គីជាតិអហិង្សាបង្កើតនូវការស្រឡាញ់ថែរក្សាការពារនៅអត្តសញ្ញាណជាតិដែលជាព្រលឹងរបស់ជាតិមាតុភូមិចំណុចទី3នេះស្នាដៃដែលជាទេពកោសលរបស់បុគ្គលគ្រប់រូបគឺជាកោសិការបស់សង្គមបុគ្គលម្នាក់ៗត្រូវតែធ្វើអ្វីដែលជាគុណប្រយោជន៍ដល់សង្គមនិងខ្លួនឯងឬមិនទំនួនផែនដីមិនប្រកាន់វណ្ណៈឋានៈពណ៌សម្បោនិន្នាការនយោបាយជំនឿសាសនាស្ថាបនិកដ៏សកម្មក្នុងការកសាងនូវប្រវត្តិសាស្ត្ររបស់សង្គមជាតិចំណុចទី4គឺអប់រំនិងបណ្ដុះបណ្ដាលលើកាយសម្បទាសុខភាពអនាម័យបុគ្គលគ្រប់រូបត្រូវប្រកាន់ខ្ជាប់នូវទស្សនៈហូបស្អាតផឹកស្អាតរស់នៅស្អាតនាំឲ្យទទួលបាននូវសុខភាពមាំមួនកម្លាំងខ្លាំងក្លាប្រាជ្ញាឆ្លៀសវៃនាំឲ្យអភិវឌ្ឍជាតិបានជឿនលឿនចំណុចខយើងទៅតាមការកំណត់បញ្ញត្តិអភិវឌ្ឍធនធានមនុស្សខាងលើយើងអាចនិយាយបានថាការអភិវឌ្ឍធនធានគឺអភិវឌ្ឍខ្លួនឯងផងនិងអភិវឌ្ឍសង្គមជាតិផង
គោលដៅនៃការអភិវឌ្ឍខ្លួនឯងគឺចង់បានការអប់រំប្រកបដោយគុណភាពនិងប្រសិទ្ធភាពខ្ពស់តាំងពីកត្តាបុគ្គលឡើងទៅគឺស្របតាមនិន្នាការសង្គមនិងមានកាយសម្បទារឹងមាំសុខភាពមាំមួននិងប្រាជ្ញាស្មារតីខ្ពស់នោះមនុស្សម្នាក់ៗនឹងអាចដឹកនាំខ្លួនឯងឈានទៅដល់ការអភិវឌ្ឍលើសង្គមគ្រួសារសហគមន៍និងសង្គមជាតិទាំងមូលរីកចម្រើនជានិច្ចតទៅបាទសូមអរគុណសម្រាប់ការទស្សនានិងសូមរង់ចាំភាគ7បន្តទៀតដែលជាវិញ្ញាសាអត្រាកំណែឆ្នាំ2007ផងដែរ